បាទសួស្តីពុកម៉ែបងប្អូនអ្នកនាងមកកាន់វីដេអូបើកប្រអប់ Motor Swan Makita ដែលមានលេខកូដ6412ណា6412គឺជាលេខកូដរបស់វាបាទហើយ10មីលីម៉ែត្រសម្រាប់ទៅលើក្បាលរបស់វានេះចាប់គូផ្លែធំបំផុតគឺ10មីលីម៉ែត្រហើយឈ្មោះរបស់វាជាភាសាអង់គ្លេសគឺ Trail បាទណាអូខេនេះគឺមានអ៊ីស្លង់2ជាន់បាទបដូរល្បឿនបានច្រើនលេខបាទវិលទៅមុខទៅក្រោយបាទអូខេតោះបើកប្រអប់បាទចាប់មកជាមួយនឹងសភៅណែនាំពីការប្រើប្រាស់បានតនីបាទបានតនីខាងរោងចក្រ Makita ហើយមាន logo បាទរបស់ក្រុមហ៊ុន Kisai ណាអូខេហើយបន្តមកទៀតនេះគឺបាទ Makita បាទអូខេ sticker ផុសចេញពីសម្បកតែម្ដងមិនមែនបកបិទទេហើយតនីគឺមាន sticker បាទស្បែករបស់វាគឺMakita 10 mm បាទ10 mm បាទសម្ដៅទៅលើក្បាលរបស់វានេះចាប់បាទផ្លែគូផ្លែទំហំ10 mm ហើយមួយទៀតគឺ motor នេះមានសមត្ថភាពស្វាន់ដែកផ្លែធំបំផុតគឺ10 mm 220បាទ220នេះគឺជាបាទគឺជាភ្លើងដែលប្រើជាមួយនឹងបាទ motor មួយនឹងហ្នឹងបងប្អូនគ្នាប្រើសក់ខ្មែរយើងហ្នឹងគឺភ្លើង220បាទ200បាទ30 volt បាទ 2.1 ampere frequency 50 60 hertz បាទសៀនភាព450វ៉ាត់បាទហើយចំនួនជុំរបស់វាគឺ3400ជុំក្នុង1នាទីចឹងមកណាបាទអូខេបាទសញ្ញាព្រួយវិលទៅមុខបាទសញ្ញាព្រួយវិលថយក្រោយណាយើងកលៀសតាមម្នាក់បាទយើងកលៀសហ្នឹងមកណាហើយកុងតាក់ដំណើរការបាទកុងតាក់ហ្នឹងសកត់តិចរង្វិលជុំរបស់ម៉ូទ័រតិចសកត់ខ្លាំងវិលខ្លាំងណាហើយមានប៊ូតុងឡុកមួយទៅនេះនៅពេលដែលយើងត្រូវការប្រើរយៈពេលយូរណាហើយជាប់ទុននេះគឺបានន័យថានៅពេលដែលយើងបាទប្រើប្រាស់គឺយើងចាប់ច្បាច់ត្រង់ខ្លាំងអញ្ចឹងណាអញ្ចឹងគឺធ្វើឲ្យយើងមិនពងដៃមិនឈឺដៃផ្សេងៗអញ្ចឹងទៅអូខេបាទបាទប្រវែងខ្សែគឺ2ម៉ែត្រកន្លះណាអូខេបាទអញ្ចឹងចំពោះវីដេអូបើកប្រអប់ម៉ូទ័រ Swan Makita ដែលមានលេខកូដ6412ខ្ញុំអត់មានតែប៉ុណ្ណឹងទេគឺគោលបំណងចង់ឲ្យបងប្អូនទាំងនេះឃើញពីរូបរាងរបស់វាពិតបាទណាហើយនៅពេលដែលទិញគឺបាទយើងអត់បារម្ភប៉ះចង់របស់ខ្លាំងៗទីទេបាទអរគុណច្រើនបងប្អូនទាំងនេះបាទបាយបាយ